វៀតណាមកំពុងសាងសង់រោងចក្រផលិតផលិតផលអេឡិចត្រូនិកពាក់កណ្ដាលសម្រាប់ប៉ុន្តែត្រូវបានអាមេរិកព្រមានទទួលយកថាមពលជាមួយភេសជ្ជៈប៉ូវកម្លាំងគ្រុឌនិងគ្រុឌអាយ វៀតណាមកំពុងពិចារណាសាងសង់រោងចក្រផលិតផលិតផលគ្រឿងអេឡិចត្រូនិកពាក់កណ្ដាលសម្រាប់ដំបងគេរបស់ខ្លួនក្នុងគោលបំណងជំរុញការវិនិយោគក្នុងប្រទេសនិងវិស័យផលិតគ្រឿងអេឡិចត្រូនិកដែលកំពុងរីកចម្រើនទោះបីជាយ៉ាងណាក៏ដោយមន្ត្រីអាមេរិកបានព្រមានថាការសាងសង់រោងចក្រផលិតគ្រឿងអេឡិចត្រូនិកគឺជាការងារដែលមានតម្លៃថ្លៃហើយថាវៀតណាមនឹងត្រូវប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងទៀតដែលកំពុងតែវិនិយោគយ៉ាងខ្លាំងក្
ួយនៅអាស៊ីអាគ្នេយ៍និងជាកន្លែងដែលក្រុមហ៊ុនផលិតឈីបដល់ធំរបស់អាមេរិកបានជ្រើសរើសជាទីតាំងវេចខ្ចប់និងសាកល្បងឧបករណ៍អេឡិចត្រូនិករបស់ពួកគេមិនត្រឹមតែប៉ុណ្ណោះវៀតណាមក៏ជាប្រទេសគោលដៅដែលក្រុមហ៊ុនយក្សរបស់អាមេរិកធំៗជាច្រើនកំពុងសម្លឹងមើលដើម្បីវិនិយោគការផលិតនៅទីនោះផងដែរយោងតាមរបាយការណ៍របស់ Reuters បានឲ្យដឹងថាប្រទេសវៀតណាមកំពុងជួបពិភាក្សាជាមួយនឹងក្រុមហ៊ុនបន្ទះឈីបជាច្រើនអំពីលទ្ធភាពនៃការសាងសង់រោងចក្រផលិតផលពាក់កណ្ដាលសម្រាប់នៅក្នុងប្រទេសតែយ៉ាងណាតាក់ទងទៅនឹងកិច្ចប្រជុំនេះប្រភពមិនបង្ហាញពីអត្តសញ្ញាណក្រុមហ៊ុនដែលចូលរួមនោះទេដោយមានការលើកឡើងថាការចរចាកំពុងស្ថិតនៅក្នុងដំណាក់កាលបឋមនៅឡើយមន្ត្រីអាមេរិកបានប្រមានវៀតណាមថាការសាងសង់រោងចក្រអាចចំណាយប្រាក់ខ្ពស់ដែលត្រូវបានគេប៉ាន់ប្រមាណថានឹងមានចំនួនរហូតដល់$500,000ឯណោះពួកគេក៏បាននិយាយផងដែរថាវៀតណាមនឹងត្រូវប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងទៀតដូចជាចិនអាមេរិកកូរ៉េខាងត្បូងនិងសហភាពអឺរ៉ុបដែលសុទ្ធសឹងតែកំពុងវិនិយោគយ៉ាងខ្លាំងទៅលើការផលិតឧបករណ៍អេឡិចត្រូនិកនេះបើទោះជាមានការប្រមានពីមន្ត្រីអាមេរិកក៏ដោយក៏វៀតណាមនៅតែបន្តបដិញ្ញាជិតក្នុងការសាងសង់រោងចក្រនេះឡើងប្រទេសនេះមើលឃើញថាការផលិតឧបករណ៍អេឡិចត្រូនិកជាឧស្សាហកម្មយុទ្ធសាស្ត្រដ៏សំខាន់ហើយគេជឿថាការកសាងរោងចក្រផលិតផលពាក់កណ្ដាលសម្រាប់នឹងជួយកាត់បន្ថយការពឹងផ្អែកទៅលើបន្ទះឈីបដែលនាំចូលទទួលយកធម៌ពលជាមួយភេសជ្ជៈប៉ូវកម្លាំងគ្រុឌនិងគ្រុឌអាយ